គណនេយ្យករយើងគួរដឹងពេលដែលយើងទៅសម្ភាសរឿងទី1គឺគណនេយ្យករយើងភាគច្រើនគាត់អត់សូវបានទៅសម្ភាសអញ្ចឹងមានន័យថាបទពិសោធន៍ដែលទៅសម្ភាសវាអាចខ្វះឬក៏អត់មានផងដើម្បីអាចឲ្យខ្លួនឯងមានលទ្ធភាពទៅសម្ភាសឲ្យបានជាប់គឺអាសាទៅសម្ភាសវិញ។ ចាជំរាបសួរលោកគ្រូលោកគ្រូតើគណនេយ្យករពួកគាត់គួរតែត្រៀមខ្លួនបែបណាដើម្បីឲ្យគាត់សម្ភាសឆាប់ជាប់បានការងារធ្វើ? មានចំណុចមួយចំនួនដែលគណនេយ្យករយើងគួរដឹងពេលដែលយើងទៅសម្ភាសរឿងទី1គឺគណនេយ្យករយើងភាគច្រើនគាត់អត់សូវបានទៅសម្ភាសអញ្ចឹងមានន័យថាបទពិសោធន៍ដែលទៅសម្ភាសវាអាចខ្វះឬក៏អត់មានផងដើម្បីអាចឲ្យខ្លួនឯងមានលទ្ធភាពទៅសម្ភាសឲ្យបានជាប់គឺអាសាទៅសម្ភាសវិញដើម្បីឲ្យបានថាបាត់ភ័យយើងដឹងថាគេសួរពីអីយើងឆាប់បាត់ភ័យអញ្ចឹងបើសិនជាទោះបីជាយើងអត់ចង់រកការងារថ្មីក៏ដោយតែបើសិនជាយើងដឹងថាយើងចង់ឲ្យខ្លួនយើងនឹងមានបទពិសោធន៍យើងឃើញគេដាក់ apply ការងារទៅយើងទៅសម្ភាសចោលលេងទៅដើម្បីឲ្យដល់ពេលយើងធ្លាប់ដឹងថាទៅហ្នឹងគេសួរអីគេសួររបៀបម៉េចហើយធ្វើម៉េចយើងបាត់ភ័យហើយតែបើសិនអូមកថាថ្ងៃណាមួយទៅគេដេញយើងចោលហើយយើងទៅសម្ភាសហើយយើងអត់ដែលមានបទពិសោធន៍ទៅដល់ញញអត់ការងារធ្វើដូចគ្នានេះគឺចំណុចទី1ចំណុចទី2ធម្មតានៅពេលដែលយើង apply យើងមើលអាតម្រូវការគេហ្នឹង requirement របស់គេហ្នឹងឲ្យច្បាស់ថាតើយើងត្រូវប្រមាណភាគរយបទពិសោធន៍ការងារយើងពីមុនមកគឺអ្នកខ្លះអត់ទេអ្នកខ្លះឲ្យតែឃើញគេរើសចេះដាក់រើសដាក់រើសដាក់ដល់ពេលអញ្ចឹងវាអត់ដឹងតែខ្លួនឯងហ្នឹងវាអត់ត្រូវអា requirement របស់គេដល់ពេលត្រូវអត់បានក្តៅប៉ុណ្ណឹងទៅសម្ភាសគេមិនយកយើងត្រូវមើលថាតើ requirement របស់គេហ្នឹងយើងត្រូវបានប្រមាណយើងមើលទៅត្រូវបានប្រហែលជា80%ឡើងលើអីចាំយើងដាក់ apply ទី3ទាក់ទងជាមួយនឹងការសរសេរ CV ការសរសេរ CV របស់យើងកុំសរសេរ CV មួយគឺប្រើគ្រប់រឿងអស់ចឹងយើងមើលទៅយើងមើលថា job requirement មួយហ្នឹងគេត្រូវការអីខ្លះយើងគួរតែសេរី CV របស់យើងឲ្យវារៀងមកនឹងតិចព្រោះជួនកាលពេលខ្លះឧបមាថាលើគេរើសពី AP ឧទាហរណ៍ណាអញ្ចឹងយើងមិនបទពិសោធន៍យើងរៀងតិច AP ប៉ុន្តែយើងសេរីអា AP ហ្នឹងឲ្យវានិយាយឲ្យរៀងច្រើនបន្តិចទៅអារឿងផ្សេងតិចហ្នឹងវាថយបន្តិចហ៎អញ្ចឹងដើម្បីឲ្យគេមើលទៅឲ្យវាត្រូវជាមួយនឹងអ្វីដែលគេចង់បានកុំឲ្យយក CV តែមួយហ្នឹងដើរគ្រប់កន្លែងទៅដល់អាណាក៏ដាក់នឹងនៅដាក់នឹងអត់ទេយើងត្រូវតែ customize យើងត្រូវតែកែ CV របស់យើងហ្នឹងឲ្យវា fit ជាមួយនឹង requirement របស់គេហ្នឹងមានឱកាសបានខ្ពស់ហើយចុងក្រោយគឺព្យាយាមកុំកុហកកាលណាយើងកុហកពេលសម្ភាសជាពិសេសបើដូចខ្ញុំអ្នកសម្ភាសកុហកនឹងអាចារ្យទៅជាប់ដែរគឺជារឿងគ្រោះថ្នាក់បំផុតដែលយើងកុហកក្នុង CV របស់យើងជារឿងគ្រោះថ្នាក់មួយដែរ OK ចាអរគុណច្រើនលោកគ្រូ។